ចាសសូមគោរពនឹងជំរាបសួរប្រិមត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នេះខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមត្តទស្សនាដែលតាក់ទងទៅនឹងញាក់សាច់ការរចនាម៉ូដរូបថ្មីរបស់កាតូដែលជារូបនារីនារីគ្រប់រូបប្រាថ្នាចង់បានមិនធម្មតាមែនសុទ្ធតែលុយតែម្ដងភ្នំពេញបើនិយាយពីរូបគឺជាសម្លៀកបំពាក់មួយប្រភេទដែលជាទីស្រឡាញ់ពេញចិត្តរបស់មនុស្សស្រីគ្រប់រូបមិនថាវ័យបែបណានោះទេពេលចូលរួមកម្មវិធីការឬកម្មវិធីផ្សេងៗស្រីតែងតែចង់រៀបចំខ្លួនយ៉ាងណាឲ្យបានស្អាតទាក់ទាញតម្លៃចាស់សន្តោសសំរម្យថ្លៃថ្នូរព្រោះត្រូវប្រឈមនឹងក្រសែភ្នែកជាច្រើនដែលយើងត្រូវដើរកាត់ក្នុងកម្មវិធីទាំងមូលដោយឡែកដោយសារតែរដូវពេលនេះជារដូវមង្គលការដូច្នេះមនុស្សស្រីគ្រប់គ្នាមានការកង្វល់ចិត្តយ៉ាងខ្លាំងទៅលើការស្លៀកពាក់ម្ដងថាតើត្រូវស្លៀកពាក់បែបណាឲ្យស័ក្តិសមនិងស្រស់ស្អាតប៉ុន្តែប្រសិនបើអ្នកទាំងនោះមានរូបរាងមិនសូវជាស្រឡូនស្អាតឬគឺកាន់តែធ្វើឲ្យមានទុកកង្វល់ខ្លាំងជាអ្នកដែលមានរូបរាងស្គមទៅទៀតបើយើងក្រឡេកមកមើលពីតារាកំប្លែងអ្នកនាងកាតូអានេះវិញបើទោះបីជារូបនាងមានសាច់ត្រលកត្រលន់បន្តិចមែនតែបើក្រឡេកមកមើលពីការស្លៀកពាក់គឺមិនអន់នោះទេមិនថារូបបែបទាន់សម័យនិងសម្លៀកបំពាក់បែបប្រពៃណីខ្មែរនោះទេនៅតែស្រស់ស្អាតបែបសមសួននិងទទួលបានការកោតសរសើរមិនដាច់ពីមាត់យ៉ាងណាមិញអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍នោះកាលពីពេលថ្មីៗនេះអ្នកនាងកាតូបានបង្ហាញសម្រស់ជាមួយនឹងរូបវែងមួយដែលមានការរចនាម៉ូដឡើងមានក្រដាសប្រាក់ដុល្លារយ៉ាងច្រើនសន្ធឹកដែលពិតជាស្រស់ស្អាតនិងទទួលបាននូវការទាក់ទាញខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ផងដែរចា៎ហើយតកតងទៅនឹងរូបដែលមានក្រដាសប្រាក់ដុល្លារនេះផងដែរក៏មាន account Facebook មួយដែលឈ្មោះហាក់សុខហេងបានបង្ហោះថានារីមុខលុយខ្លួនលុយត្រូវការកម្មងអត់រូបនេះចា៎ហើយអ្វីដែលកាន់តែប្លែកទៀតនោះអ្នកនាងកតុគឺបានចាស់រៀបចំរូបមួយនេះហើយក៏បានចាស់នៅលើឆាកអន្តរជាតិគឺនៅឯប្រទេសថៃផងដែរព្រមទាំងទទួលបានពានរង្វាន់មួយគូជាទីគប់ចិត្តផងដែរដើម្បីកុំឲ្យខាតពេលវេលាយូរតោះទៅទស្សនាវីដេអូទាំងអស់គ្នាជាមួយនឹងខ្ញុំ